ការមានឈ្មោះនៅក្នុងបញ្ជីទស្សនវដ្តី Forbes គឺជាផលចំណេញច្រើនបំផុតសម្រាប់កីឡាប្រដាល់គុណខ្មែរគណៈកីឡាករធឿនធីរ៉ាបានក្លាយជាអត្តពលិកខ្មែរដំបូងគេបង្អស់ត្រូវបានជាប់ឈ្មោះក្នុងស្ថាប័នផ្សព្វផ្សាយដ៏ល្បីទូទាំងពិភពលោកមួយនេះទស្សនវដ្តីសហរដ្ឋអាមេរិកដ៏ល្បី Forbes បានចាត់ធឿនធីរ៉ាចូលក្នុងបញ្ជី30 Under 30 Asia Class of 2024ប្រចាំតំបន់អាស៊ីដែលផ្ដោតលើសហគ្រិនជោគជ័យបុគ្គលមានឥទ្ធិពលនិងបុគ្គលមានវឌ្ឍនភាពក្នុងអាជីពឈានដល់កម្រិតកំពូលចំនួន30រូបដែលមានអាយុក្រោម30ឆ្នាំប្រព័ន្ធផ្សព្វផ្សាយដ៏ល្បីនេះបានសរសេរខ្លីថាទោះបីជាគុនខ្មែរមិនសូវមានគេឈ្មោះល្បីល្បាញដូចកីឡាមួយថៃប៉ុន្តែធឿនធីរ៉ាកំពុងធ្វើឲ្យពិភពលោកទទួលស្គាល់និងបានឈ្នះខ្សែក្រវ៉ាត់លំដាប់កំពូលកំពូលនៅប្រទេសទាំងពីរចាប់តាំងពីរូគីអាយុ10ឆ្នាំធីរ៉ាបានធ្វើការរកលុយជួយផ្គត់ផ្គង់គ្រួសារទាំងនៅកម្ពុជានិងជាពលករអន្តោប្រវេសន៍នៅថៃរហូតដល់ពេលរូគេបានចូលវឹកហាត់ក្នុងក្លឹបប្រដាល់គុនខ្មែរមួយនៅទីក្រុងភ្នំពេញនៅពេលអាយុ15ឆ្នាំឆ្នាំ2018គាត់បានប្រកួតក្នុងក្រុមជម្រើសជាតិគុនខ្មែរនៅខែមករាឆ្នាំ2023ធឿនធីរ៉ាបានប្ដូរកីឡាករថៃកំពូល2រូបតាមរយៈកម្ដាប់ដៃពិឃាតដើម្បីក្លាយជាអត្តពលិកកំពូលនៅក្នុងពិភពប្រដាល់តាមរយៈសមត្ថភាពគេឈ្មោះនិងសមិទ្ធផលនេះប្រមាណឆ្នាំចុងក្រោយធឿនធីរ៉ាពិតជារួមចំណែកច្រើនណាស់ក្នុងការជំរុញអភិវឌ្ឍនិងផ្សព្វផ្សាយគុនខ្មែរឲ្យពិភពលោកទទួលស្គាល់អាចនិយាយបានថារូគេជាកំពូលកីឡាករឈានមុខគេនៅក្នុងប្រទេសកម្ពុជាដែលស័ក្តិសមនឹងទទួលរហស្សនាមឬងារពិសេសណាមួយដើម្បីជាការជំរុញទឹកចិត្តទ្វេឡើងនៅក្នុងអាជីពប្រដាល់ប្រមាណឆ្នាំចុងក្រោយនេះធឿនធីរ៉ាបានបង្កើតភាពអស្ចារ្យជាច្រើនសម្រាប់គេឈ្មោះគុនខ្មែររូគេបានក្លាយជាជើងឯកគុនខ្មែរពិភពលោកក្នុងព្រឹត្តិការណ៍ប្រកួតបេក្ខភាព8រូបមកពី8ប្រទេសផ្សេងគ្នា Eightman Tournament បន្ទាប់ពីផ្ដួលដៃគូ3រូបក្នុងមួយរាត្រីនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2023ជ័យជំនះ3លើកជាប់គ្នាក្នុងរាត្រីតែមួយធឿនធីរ៉ាបានក្លាយជាម្ចាស់ខ្សែក្រវ៉ាត់គុនខ្មែរពិភពលោកនិងទទួលបានរង្វាន់រថយន្តថ្មីសញ្ញាមួយគ្រឿងដែលមានតម្លៃប្រមាណ40,000ដុល្លារសហរដ្ឋអាមេរិកនៅសង្វៀន Thai Fight ការប្រកួតជម្រុះជុំដំបូងធឿនធីរ៉ាបានប្រដូកីឡាកររុស្ស៊ីអាមេនី Yurik Davtin ឲ្យសន្លប់ក្នុងទឹកទី1នឹងការប្រកួតវាក់ផ្ដាច់ព្រាត់ខែធ្នូឆ្នាំ2022បានប្រដូកីឡាករថៃសៃយុកក្នុងទឹកទី1លទ្ធផលនេះបានធ្វើឲ្យអ្នកលេងគុនខ្មែររូបនេះក្លាយជាកីឡាករកម្ពុជាទី1បានព្រួដៃគូឲ្យសញ្ញាប់នៅសង្វៀន Thai Fight និងជាកីឡាករខ្មែរទី1បានព្រួដៃគូឲ្យសញ្ញាប់ពីរលើកជាប់គ្នាហើយក៏ជាកីឡាករកម្ពុជាទី1ឈ្នះខ្សែក្រវ៉ាត់អន្តរជាតិ Thai Fight អ្នកគាំទ្រខ្មែរមួយចំនួនបាននាំគ្នាហៅកីឡាករប៊ូខាវជាស្ដេចប្រដាល់ស្រុកថៃនិងហៅកីឡាករកាណាដាមីយ៉ាន់ម៉ាដាវលីដុចជាស្ដេចប្រដាល់មីយ៉ាន់ម៉ាប៉ុន្តែនៅកម្ពុជាមិនទាន់មានកីឡាករណាម្នាក់ត្រូវបានដាក់រហស្សនាមថាស្ដេចប្រដាល់គុនខ្មែរឡើយតើធឿនធីរ៉ាស័ក្តិសមទទួលបានរហស្សនាមស្ដេចប្រដាល់គុនខ្មែរទេពិធីករបរទេសដែលបានមកអធិប្បាយនៅកម្ពុជាគឺលោកវ៉ៃឡូបានបង្ហោះលើករណី IG ពីកីឡាករធឿនធីរ៉ាពាក់មកុដដែលជាសញ្ញាថារូគេជាស្ដេចប្រដាល់គុនខ្មែរប្រសិនបើធឿនធីរ៉ាត្រូវបានមហាជនហៅស្ដេចប្រដាល់រដ្ឋតែល្អពីព្រោះគ្មានអ្វីខាតបងទេផ្ទុយទៅវិញជាការលើកទឹកចិត្តជំរុញផ្សព្វផ្សាយហើយយូយូជនបរទេសរួមទាំងសារព័ត៌មានអន្តរជាតិនាំគ្នាហៅឬសរសេរ King of Kun Khmer ដូច្នេះ Kun Khmer កាន់តែល្បីលើឆាកអន្តរជាតិ។